សូមបងប្អូនជួយចុច Subscribe រួចកណ្ដឹងនិង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗលើកទី1សុគន្ធនិសាឡុនមាត់សរសើរពីជីវិតជោគជ័យរបស់កញ្ញាអោកសុគន្ធកញ្ញាដោយដែលប្រិយមិត្តជាច្រើនបានជៀបរួចមកហើយរវាងមិត្តភាពរបស់តារាចម្រៀងលំដាប់កំពូលពីរដួងគឺអ្នកនាងសុគន្ធនិសានិងកញ្ញាអោកសុគន្ធកញ្ញាមានភាពស្និទ្ធស្នាលកម្រិតណានោះព្រោះថាពួកគេទាំងពីរនាក់គឺបានរាប់អានគ្នាតាំងតែពីមិនទាន់មានភាពល្បីល្បាញខ្លាំងនៅក្នុងពិភពសិល្បៈមកម្ល៉េះដល់ហើយការពីពេលថ្មីថ្មីនេះវិញអ្នកនាងសុគន្ធនិសាក៏បានបង្កការភ្ញាក់ផ្អើលដល់អ្នកគ្រប់គ្រងរបស់ខ្លួនក៏ដូចជាអ្នកគ្រប់គ្រងរបស់កញ្ញាអោកសុគន្ធកញ្ញាយ៉ាងខ្លាំងក្រោយឃើញអ្នកនាងសុគន្ធនិសាបង្ហាញអារម្មណ៍ពិតរបស់ខ្លួនដល់និយាយពាក្យសរសើរប្រមាណម៉ាត់ទៅកាន់កញ្ញាអោកសុគន្ធកញ្ញានៅលើរូបភាពដែលបង្ហោះដោយអ្នកគ្រប់គ្រងម្នាក់ក្នុងនោះដែរអ្នកនាងសុគន្ធនិសាក៏បាននិយាយថាជាមនុស្សស្រីម្នាក់ដែលទទួលបានជោគជ័យគ្រប់យ៉ាងដែលជីវិតមនុស្សភាគច្រើនមិនមានវាសនានឹងទទួលបានទោះជាខំប្រឹងយ៉ាងណាក៏ដោយទោះជាយ៉ាងណាក្តីនេះគឺជាលើកទី1ហើយដែលមហាជនក៏ដូចជាអ្នកគ្រប់គ្រងឃើញអ្នកនាងសុគន្ធនិសាបង្ហាញអារម្មណ៍និងលន់មាត់សរសើរកញ្ញាអោកសុគន្ធកញ្ញានៅលើបណ្ដាញសង្គមបែបនេះម្យ៉ាងវិញទៀតក្រោយពីឃើញបែបនេះហើយគឺបានធ្វើឲ្យមហាជនកាន់តែដឹងថាមិត្តភាពរបស់អ្នកទាំងពីរពិតជាស្អិតរមួតមិនធម្មតានោះទេព័ត៌មានជាបន្តទៀតដាក់ចំណងជើងថាស្ទើរមិនគួរឲ្យជឿផនសុផារីចាំជាតិបង្ហាញភ្នោនិងភរិយារបស់ខ្លួនកាលពីជាតិមុនកាលពីប្រហែលថ្ងៃកន្លងទៅនេះគឺមានការភ្ញាក់ផ្អើលនិងមិនគួរឲ្យជឿក្រោយតារាដែលមានប្រជាប្រិយភាពអ្នកនាងផនសុផារីបានបង្ហើបប្រាប់ថានាងពិតជាចាំជាតិថែមទាំងបានបង្ហាញភ្នោនិងភរិយារបស់ខ្លួនកាលពីជាតិមុននៅក្នុងនោះដែរនាងបានបង្ហោះរូបភាពប៉ុន្មានសន្លឹកដែលជារូបភាពមុខមាត់ប្រពន្ធរបស់នាងកាលពីជាតិមុនបានន័យថាជាតិមុននាងគឺជាប្រុសនិងភ្នោរបស់ខ្លួនបន្ថែមជាមួយនឹងសាសដ៏ខ្លីមួយដែលធ្វើឲ្យមហាជនកាន់តែងឿងឆ្ងល់និងចង់ដឹងយ៉ាងខ្លាំងដែលនាងបានរៀបរាប់យ៉ាងដូច្នោះថាភ្នោនិងប្រពន្ធខ្ញុំកាលពីជាតិមុនទន្ទឹមនឹងសារនេះដែរគឺបានធ្វើឲ្យអ្នកគាំទ្រជាច្រើនបានសួរនាំថានាងពិតជាចាំជាតិមែនឬក៏យ៉ាងណាតារាស្រីរូបនេះមិនឆ្លើយស្ទាក់ស្ទើរនាងក៏បានប្រាប់ថានាងពិតជាចាំជាតិពិតមែនដែលជាតិមុននាងគឺជាប្រុសបន្ថែមឲ្យកាន់តែច្បាស់នាងក៏បាននិយាយតាមរយៈការសាកសួររបស់អ្នកគ្រប់គ្រងថានាងនិងលោកជ័យម្នាក់នៅក្នុងរូបដែលជាប្រពន្ធកាលពីជាតិមុនបច្ចុប្បន្នមិនបានជាប់សាច់ឈាមអ្វីនឹងគ្នានោះទេគ្រាន់តែរស់នៅភូមិជាមួយក៏ប៉ុន្តែកាលពីក្មេងនាងតែងនិយាយរឿងពីមុនប្រាប់ម្ដាយឲ្យជូននាងទៅរកប្រពន្ធទៅបានស្គាល់និងជួបគ្នាយ៉ាងដូច្នោះក្រាបពីបានដឹងបែបនេះអ្នកគាំទ្រជាច្រើនសឹងតែមិនចង់ជឿថាតារាស្រីរូបនេះនៅចាំជាតិរបស់ខ្លួនថែមទាំងបានបង្ហាញមុខមាត់គ្រួសារនិងភ្នោរបស់ខ្លួនបែបនេះក៏លើមកព័ត៌មាននេះមួយទៀតវិញគឺដាក់ចំណងជើងថារូបថតដែលលេងពូកែថតបានស្អាតស្អាតរបស់ណាណាកំពុងតែធ្វើឲ្យគេឯងចង់ទៅលេងទីនោះដែរតារាសម្ដែងស្រីនិងអ្នកជំនួញរបស់រ៉ុកស៊ីណាណាដែលតែងតែធ្វើឲ្យ fan ថ្លុយមាត់សរសើរពីនាងមិនត្រឹមតែមានរូបសម្រស់ស្រស់ស្អាតទេថែមទាំងពូកែរ៉ុកស៊ីរកប្រាក់ចំណូលបន្ថែមទៀតប៉ុន្តែទោះបីជាយ៉ាងណាក៏ណាណានៅតែរកសេចក្តីសុខជូនខ្លួនឯងផងដែរដែលជានិច្ចកាលនាងតែងតែដើរលេងលំហែអារម្មណ៍តាមទីជិតឆ្ងាយដើម្បីសាងភាពសប្បាយរីករាយជូនខ្លួនឯងជាពិសេសកាលពីពេលថ្មីៗនេះដែរតារាស្រីរូបនេះក៏បានបង្ហាញសម្រស់នៅវៀតណាមជាមួយនឹង style ថតរូបគ្រប់បែបគ្រប់ style ដែលធ្វើឲ្យគ្រប់គ្នាលន់មាត់មិនសរសើរមិនបានមិនតែប៉ុណ្ណោះរូបថតណាមួយក៏សុទ្ធតែទទួលបានការចាប់អារម្មណ៍ដោយគ្នាទាំងអស់ពីសំណាក់អ្នកលេងបណ្ដាញសង្គមជាមួយនឹងការបន្ថែមពន្លឺលើទេសភាពធ្វើឲ្យរូបថតរបស់នាងគ្រប់ប៉ុស្តិ៍ទាំងអស់កាន់តែមានភាពទាក់ទាញរឹតតែខ្លាំងនឹងធ្វើឲ្យគេចង់ទៅលេងនៅកន្លែងនោះផងដែរស្លៀកពាក់សិចស៊ីតែពេលតែងខ្លួនក្នុងឈុតបែបនេះទើបដឹងថាសឹមស្រីនិចស្រស់ស្អាតចឹងណាមហាជនជាច្រើនប្រកាសជាបានស្គាល់រួចមកហើយពីតារាសម្ដែងស្រីវ័យក្មេងមុខស្រស់សឹមស្រីនិចដែលនិយមលេងស្ទាយបែបខ្ជុកខ្ជូតនិងសម្លៀកបំពាក់បែបទាន់សម័យមួយរយៈពេលនេះនាងហាក់បីដូចជាឡើងកោតខ្លាំងក្នុងអាជីពសិល្បៈរបស់ខ្លួនទាំងការសម្ដែងរឿងភាគតាមបណ្ដាទូរទស្សន៍នានាព្រមទាំងការថតពាណិជ្ជកម្មទៀតផង
អ្វីដែលពិសេសនោះថ្មីៗនេះគេបានឃើញស្រីនៃក្រុងឈុតសម្លៀកបំពាក់បែបប្រពៃណីខ្មែរបែបជាកូនក្រមុំយ៉ាងស្រស់សោភាដែលតាក់ទាញរាល់អ្នកគាំទ្ររបស់នាងឃើញហើយមិនសរសើរមិនបានគូបញ្ជាក់ផងដែរថានេះជាលើកទី1ហើយដែលនាងស្លៀកសម្លៀកបំពាក់បែបនេះខណៈដែលមហាជនខ្លះបានបញ្ចេញមតិថាស្រីនេះជានារីដែលស្រស់ស្អាតព្រមទាំងមានតែបកុសលពិសេសបើទោះបីជានាងទៅប្រឡូកក្នុងវិស័យសិល្បៈក្តីតែរូបនាងបានក្តាប់យកតំណែងជាតួឯកបានជាច្រើនចា៎ព័ត៌មានមួយនេះវិញគឺដាក់ចំណងជើងថាគូឲ្យស្រឡាញ់ណាស់អ្នកអង្គម្ចាស់ក្សត្រីតូចនរោត្តមចិន្នាឡើងច្រៀងបទប្រពៃណីបង្ហាញកាយវិការគួរឲ្យខ្នាញ់ប្រិមត្តជាច្រើនប្រកាសជាបានជ្រាបហើយថាមួយរយៈពេលចុងក្រោយនេះឃើញថាតារាវ័យក្មេងដែលជាប់ខ្សែស្រឡាយរាជវង្សអ្នកអង្គម្ចាស់ក្សត្រីតូចនរោត្តមចិន្នាកំពុងតែទទួលបានការចាប់អារម្មណ៍ខ្លាំងពីបណ្ដាអ្នកគាំទ្រជាច្រើននេះពេលនេះដែរតារាវ័យក្មេងរូបនេះក៏តែងតែលេចមុខនៅក្នុងកម្មវិធីជាច្រើនដែលធ្វើឲ្យអ្នកគាំទ្រជីច្រាំងគឺពេញចិត្តយ៉ាងខ្លាំងក្រោយបានឃើញពីតែបកុសលដ៏ល្អរបស់ទ្រង់ជាស្ដែងកាលពីពេលថ្មីៗនេះព្រះអង្គម្ចាស់ស្ត្រីតូចក៏បានជាងឡើងកម្មវិធីសង្ក្រាន្តនៅក្នុងសាលារៀនមួយដែលធ្វើឡើងយ៉ាងអធិកអធមមានមនុស្សជាច្រើនបានចូលរួមទស្សនាដែលក្នុងនោះអ្នកអង្គម្ចាស់ព្រះអង្គម្ចាស់ស្ត្រីបានធ្វើការច្រៀងនៅក្នុងបទប្រពៃណីខ្មែរកន្ទ្រឹមខែចែកដែលបានបង្ហាញសម្លេងយ៉ាងពិរោះគួរឲ្យសរសើរអមជាមួយនឹងកាយវិការមុខមាត់យ៉ាងគួរឲ្យខ្នាញ់ផងដែរតាមរយៈសកម្មភាពវីដេអូការច្រៀងមួយនេះរបស់ទ្រង់បានធ្វើឲ្យអ្នកគាំទ្រជាច្រើនពិតជាពេញចិត្តយ៉ាងខ្លាំងជាតតគ្នារាប់ពាន់ដងដែលធ្វើឲ្យអ្នកអង្គម្ចាស់ស្ត្រីនៅក្មេងប៉ុណ្ណឹងសោះតែមានដងសិល្បៈល្អគួរឲ្យសរសើរចាអញ្ចឹងដូច្នេះចង់ដឹងថាតើវីដេអូរបស់ចាអ្នកអង្គម្ចាស់ក្សត្រីតូចនរោត្តមចេនណាឡានច្រៀងចាមានភាពចាក្រមិចក្រមាមឬក៏ទេពកោសលបែបណានោះចាសូមអញ្ជើញទស្សនាជាមួយនឹងវីដេអូមួយនេះដូចតទៅyou
ចាចឹងឃើញថាពិតជាមានទេពកោសលកម្មិចកម្មើមហើយរូបសម្រស់ហ្នឹងគឺស្រស់ស្អាតមែនទែនចាអ្នកអង្គម្ចាស់តូចចានរោត្តមចេណាចាចឹងឥឡូវនេះដែរយើងបន្តជាមួយនឹងព័ត៌មានយើងជាបន្តទៀតចឹងបែរជាយ៉ាងគឺគាត់បដូររថយន្តថ្មីចាតែម្ដងហើយរីឯតម្លៃវិញគឺថ្លៃកប់ដោយដែលប្រិមត្តបានជ្រាបរួចមកហើយថាបែរជាយ៉ាងទោះឆ្ងាយពីជីវិតសិល្បៈក្តីតែតារាសម្ដែងស្រីរូបនេះហាក់បីដូចជាជោគជ័យជាមួយនឹងមុខរបររកស៊ីរបស់ខ្លួនមានអ្នកគាំទ្រខ្លាំងមែនទែនពីសំណាក់ទស្សនិកជនយ៉ាងណាមិញកាលពីពេលថ្មីថ្មីនេះបើតាមការបង្ហោះនៅលើគណនី Facebook ផ្លូវការរបស់អតីតតារាសម្ដែងស្រីនិងចិត្តធររូបនេះធ្វើឲ្យអ្នកបណ្ដាចាបណ្ដាអ្នកគាំទ្រមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនិងចាទៅនឹងរថយន្ត BMW សេរីថ្មីរបស់ខ្លួនបន្ថែមពីលើនេះទៅទៀតបើតាមការសាកសួរទៅកញ្ញាបេនីយ៉ាងព័ត៌មាននេះនាងក៏សារភាពថារថយន្ត BMW សេរីថ្មីដែលខ្លួនទៅតែទិញនេះតម្លៃជិត $140,000ឯណោះចាឲ្យបើតាមតម្លៃឲ្យតាមមកនេះគឺតាមតម្លៃស្តង់ដាចាទីផ្សារនៅក្នុងស្រុកចាអញ្ចឹងកដោឆ្នាំថ្មីជាមួយនឹងរថយន្តថ្មីចារបស់ Benny Yang កាតម្លៃ $140,000អាមេរិកចា BMW ចាអញ្ចឹងឥឡូវដែរយើងក៏លេចមកមើលព័ត៌មានយើងមួយទៀតចាដែលដាក់ចំណងជើងថាទៅទងទៅនឹងតារាថៃវិញម្ដងចាកូនភ្លួម៉ាជីចាកើតទៅតែបានជាង2សប្ដាហ៍គឺមានអ្នកកក់ថតផ្សព្វផ្សាយពាណិជ្ជកម្មឲ្យថ្លៃកោះពពកចាប៉ុន្តែនាងបាយជីចាបាយជីយ៉ាងម៉េចបកកិតមកទល់ពេលនេះតារាសម្ដែងស្រីនៅនាងចមាជីគឺបានតម្រាកូនភ្លោះប្រុសស្រីរបស់នាងបានរយៈពេលជាង2សប្ដាហ៍ហើយហើយគេសង្កេតឃើញថាសុខភាពទាំងម្ដាយនិងកូនទាំងពីររបស់តារាស្រីរូបនេះរឹងមាំល្អដោយអាចបំពេញការងារបានជាធម្មតាផងដែរដល់ឡែកនេះពេលថ្មីថ្មីនេះតាមរយៈជំនួបជាមួយអ្នកសាព័ត៌មានចារតារាស្រីអ្នកនាងបានបង្ហើបឲ្យដឹងថាអ្នកនាងត្រៀមនឹងទទួលការងារសិល្បៈវិញនាប៉ុន្មានខែខាងមុខនេះហើយតែជាមួយគ្នានោះអ្វីដែលគួរឲ្យភ្ញាក់ផ្អើលអ្នកម្ដាយសម័យថ្មីរុងនេះក៏បានសុំបដិសេធនិងសុំទោសចំពោះបណ្ដាក្រុមហ៊ុនជាច្រើនដែលចង់បានកូនភ្លោះនាងដើម្បីថតសពផ្សាយនិងជាពិសេសហ៊ានឲ្យតម្លៃរហូតដល់ទៅរាប់លានបាតថែមទៀតផងដែរជាមួយនឹងហេតុផលតារាស្រីរុងនេះមិនអនុញ្ញាតឲ្យកូនភ្លោះទទួលការងារនៅពេលនេះក៏ព្រោះតែនាងគិតថាកូននាងនៅតូចណាស់ហើយជាពិសេសក៏កំពុងតែស្ថិតក្រោមការមើលថែទាំយ៉ាងយកចិត្តទុកដាក់ជាទីបំផុតផងដែរចាចឹងគឺថានាងបដិសេធចារិសាតែកូននឹងនៅតូចពេកចាគឺមិនទាន់ទទួលចាការផ្សព្វផ្សាយអ្វីផ្សេងនោះទេចាបើទោះបីជាចាគេឲ្យតម្លៃថ្លៃចាក៏ពពកយ៉ាងណាក៏ដោយចាចឹងក៏លើកមកព័ត៌មានយើងចុងក្រោយមួយទៀតឯនេះវិញចាគឺតកតងតនឹងចាសូលីចាក់ធ្វើឲ្យ fan fan កាន់តែប្រួយបារម្ភក្រោយនាងបង្ហោះរូបភាពស្លៀកខោបែបនេះចា៎ចឹងនេះមិនមែនជាលើកទី1នោះទេដែល fan fan មានការប្រួយបារម្ភពីសុខភាពផ្លូវចិត្តរបស់សូលីអតីតសមាជិកមួយរូបនៅក្នុងក្រុមចម្រៀងនារីស្រី FX ដែលជារឿយៗសូលីគេតែងតែធ្វើរឿងប្លែកៗនិងបង្ហោះនៅក្នុងបណ្ដាញសង្គមប៉ុន្មានសប្តាហ៍មុននេះសូលីទើបតែធ្វើឲ្យ fan fan សម្ដែងការមិនពេញចិត្តជាខ្លាំងដែលនាងបានឡាយវីដេអូរំច្រៀងទាំងស្រវឹងនៅក្នុងអាងអាហារមួយកន្លែងជាស្ដែងថ្មីថ្មីនេះសូលីក៏បានផុសរូបនៅក្នុង Instagram របស់ខ្លួនផ្ទាល់ដែលនាងបានថតរូបជាមួយនឹងធម្មជាតិបង្ហាញសម្រស់យ៉ាងស្រស់ស្អាតប៉ុន្តែគ្រប់គ្នាបែរជាចាប់អារម្មណ៍ទៅលើខោរបស់នាងទៅវិញដោយសូលីគឺបានស្លៀកខោទាំងមិនរូតហើយថែមទាំងសំចេះបញ្ចេញផ្សិតថែមទៀតផងក្រោយពីបានឃើញបែបនេះគឺមាន fan fan ជាច្រើនសម្ដែងការមិនពេញចិត្តជាខ្លាំងជាមួយនឹងទង្វើប្លែកៗរបស់នាងដែលកាន់តែខ្លាំងឡើងពីមួយថ្ងៃទៅមួយថ្ងៃចាអញ្ចឹងសូលីតារាចម្រៀងចាអតីតក្រុម FX ចាដែលជាតារាកូរ៉េចាអញ្ចឹងគាត់ចូលចិត្តបង្ហាញនៅ style ប្លែកៗដែលធ្វើឲ្យ fan នឹងគឺមានការចាំមិនពេញចិត្តជាមួយនឹងការធ្វើខ្លួនរបស់គាត់ចឹងសម្រាប់ព័ត៌មាននេះខ្ញុំបានជម្រាបជូនទៅទៅនឹងតារាសិល្បៈខ្មែរក៏ដូចជាតារាសិល្បៈថៃនិងកូរ៉េចាក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណេះចាអរគុណចំពោះការតាមដានស្ដាប់និងទស្សនារបស់អស់លោកអ្នកនាងចាជួបជាមួយនឹងរូបនេះខ្ញុំនៅវីដេអូក្រោយៗទៀតចាសូមអរគុណសូមជម្រាបលា